គាត់ខ្លួនជនសង្ស័យ11នាក់ពពាន់ករណីចាប់ចម្រិទ្ធនិងរំដោះជនរងគ្រោះម្នាក់កំឡុងនីយោកឋាននគរបាលព្រំប្រទ័នកម្រិតធ្ងន់ក្រសួងមហាផ្ទៃនៅថ្ងៃទី17ខែកក្កដាឆ្នាំ2020នេះបានបើកប្រតិបត្តិការបង្ក្រាបករណីជនចិត្តចិនចាប់ចម្រិទ្ធជនចិត្តចិនដូចគ្នាមួយករណីស្ថិតនៅក្នុងផ្ទះលេខ322ផ្លូវ956ភូមិតង្កូវសង្កាត់នីរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញប្រភពបានដឹងថាក្នុងប្រតិបត្តិការនេះ កំពឡាំងនយោបាយកថាណគបាប្រំបាត់ទានបានចាប់ខ្លួនជនសង្ស័យចំនួន11នាក់និងរំដោះជនរងគ្រោះប iamen ាក់និងរំដោះជនរងគ្រោះម្នាក់ជនរងគ្រោះត្រូវបានក្រុមជនសង្ស័យវាយធ្វើបាបនឹងដាក់ខ្នោះប៉ុណ្ណេះដើម្បីចម្រិតទៀប្រាក់ប៉ុន្តែគេមិនទាន់ដឹងថាចំនួនទឹកប្រាក់ប៉ុន្មានទេបើតាមសេចក្តីរាយការណ៍ក្រៅពីឃាត់ខ្លួនជនសង្ស័យនិងរំដោះជនរងគ្រោះប iamen ាក់ហើយនោះសមត្ថកិច្ចក៏បានដកហូតបាននៅដំបងឆក់ចំនួន2ដើមខ្នោះដៃមួយទូរស័ព្ទចំនួន17គ្រឿង ព្រមទាំងសពារៈមួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យត្រូវបានបញ្ជូនទៅនាយកដ្ឋាននគរបាលព្រំប្រទ័នដើម្បីធ្វើការសួរនាំនិងចាត់ការបន្តតាមនីតិវិធី